Angela នេះយកជីវិតខ្លួនឯងយកមកលេងសើចនេះ idol ចូលមកហើយបន្ទាប់មកទៀតគេថាអត់ខ្លាចទេល្អហៅអាហ្នឹងនៅក្នុងទេឲ្យឌឺទៀតកន្លែងនេះខ្ញុំអូសឃើញ map ហើយតោះចាំខ្ញុំជូនតាមសំណុំពរដាក់ flicker មកដៃដេហើយបន្ទាប់មកទៀតគាត់ថានិយាយលេងសោះចូលមកមែន តាមពិតទៅថ្ងៃនេះខ្ញុំថាផុសឈូ jungle ទេក៏ប៉ុន្តែដោយសារតែចូលមកលេងទៅឃើញ brother fan នេះនោះគាត់ស្គាល់ខ្ញុំអញ្ចឹងខ្ញុំក៏ផុសវីដេអូហ្នឹងឲ្យគាត់ទៅហើយកន្លែងនេះគឺថាខ្ញុំមកជួយវាយបើសប៉ាគីតូអញ្ចឹងណាឃើញកាមេរ៉ាគេមកប៉ាគីតូនេះស្មាញអត់បានទៀតតែបានបើសខ្ញុំអីណាបន្ទាប់មកទៀតគេចាយ flick អស់មួយហើយកន្លែងមកមើលកន្លែងនេះវិញគឺខ្ញុំវាយ clear minion លឿនលឿនអីចឹងទៅហើយកាមេរ៉ាគេបើក skill មកស៊ីឈាមខ្ញុំចង់អស់គ្នាយើងបឺនជក់បឺនជក់អញ្ចឹងយើងនៅចាំការទៀត skill ទី2យើងហ្នឹងមិនរត់មកបន្ទាប់មកទៀតហ្នឹងគឺយើងត្រូវតែឌឺ enemy ឌឺដើម្បីវាយ enemy វិញអានេះគេហៅថាក្បាច់ V back and a cam ហើយកន្លែងហ្នឹងយើងចាំ skill ទី2មកតែ skill ទី2យើងចេញគេណែងាប់ អើយខ្ពើមែនមិនមែនឌឺដើម្បីវាយ enemy ទេគឺឌឺដើម្បីឲ្យ enemy វាយហើយកន្លែងនេះខ្ញុំឃើញ Angela រៀងស្លុយអញ្ចឹងទៅក៏ស្គោនងរ៉ាក់នងពីរទឺតចង់ទៅណាគូចិត្តតែហើយយើងក៏មិនគួរវាយគ្នាជាមួយនឹងយបែក Kevlar នេះអាពេលគេបើក skill យ៉ាងដែរដោយសារតែ skill គេបឺនជក់ឈាមយើងទៅហើយបន្ទាប់មកទៀតខ្ញុំ farm សត្វកជាងដសាហ្មងនេះតែគេមកស៊ីសត្វខ្ញុំខឹងណាស់មីឡាអូនសម្លាញ់បងទាត់កំប៉េះគូតអូនហើយចង់ដាក់អាទីទីបងទៀតមកដៃទៅហើយបន្ទាប់មកទៀតគឺយើងមកជួយ Hyper បន្ទាប់ពី check map អស់ហើយវាយមួយដៃពីរដៃឃើញ Kamala Fanny មកក៏ knock Fanny ទាត់មួយជើង freestyle មួយធ្លាក់ដល់ដីបាក់ក៏ជាងដ1-0ហើយកន្លែងហ្នឹង Fanny ក៏រសារខ្ញុំទៀតដែរគាត់ថាលយខប់ idol អរគុណអរគុណសម្រាប់ការសរសើរបន្ទាប់មកទៀតគឺយើងនៅតែ clear lane ធម្មតាអញ្ចឹងហើយយើងក៏ reply មួយទៅហីហីអញ្ចឹងទៅហើយដូចនិស័យអញ្ចឹងឃើញ map Fanny ល្មមនៅចាំការទៀតទុកសัตว์ក្តាមនៅហ្នឹងសិនហើយទៅវាយ Fanny សិតតលុយចង់ទៅណាស្គីទី2ស្គូនងរ៉ាក់នងគ្នាក៏ជួយមិនតាន់ដែរ Fanny អើយបាយបាយមុនសិនហើយហើយមើល Angela គាត់ថាខ្ញុំរឹកអីណាខ្ញុំមិនបានរឹកប៉ុណ្្នឹងខ្ញុំ reply ហ៊ីហ៊ីសោះហ្នឹងតាមពិតទៅបើសិនជាខ្ញុំរវល់តែ reply បាន focus game ឯងដូច bot លើអូហើយគ្នាយើងមានដឹងអត់ event MSC គេចេញមកហើយជាមួយនឹង skin Basio បើសិនជាគ្នាយើងចង់បានលឿនលឿនអីគ្នាយើងអាចទិញបានត្រឹមតែ700តំបន់ជាងទេហើយមិនត្រឹមតែ skin Basio ហ្នឹងទេអា skin ចាស់ចាស់ហ្នឹងក៏គេ come back មកដែរអញ្ចឹងបើសិនជាគ្នាយើងមិនទាន់បានដាក់ ticket របស់ event Street Fighter ផងដែរគឺគ្នាយើងអាចដាក់សរុបជាមួយគ្នាបានតែមនុស្សមកទាំងអស់គ្នា top up តំបន់ជាមួយនឹង Vboy Shop ទៅគឺមានតម្លៃសមរម្យក៏ដូចជាសេវាកម្មលឿន top up ភ្លាមបានតំបន់ភ្លាមភ្លាមរបៀប top up គ្នាយើងគ្រាន់តែចុច link នៃ J7 បានដាក់ឲ្យនៅក្នុង comment មកប៉ក់ហ្នឹងឬក៏ចូលទៅកាន់ជ្រុងវាពាក្យថា vboyshop.com ទៅនឹងឃើញជាមួយនឹង website Vboy Shop ហើយហើយបើសិនជាអត់មានកងធនាគារអីទាំងអស់អីទាំងអស់ឬក៏អត់ចេះ top up អាចឆាតទៅកាន់ page ឬក៏ Telegram Vboy Shop បានឥឡូវយើងកាច់កយើងដមើល Angela គេក៏ថា idol ចូលម៉េះបន្តមកទៀតគេថានិយាយលេងអូអត់អីទេកុំឲ្យតែជេរបងទៅបានហើយកលិចមើលកន្លែងនេះបន្តទៀតគឺថា Angela ចូលខ្លួនខ្ញុំអញ្ចឹងហើយខ្ញុំគ្រប់គ្រងខ្លួនឯងលេងបានហើយចូលវាយ Angela នេះដល់ផ្ទះមកជើងបាក់កហើយបន្ទាប់មកទៀតគឺយើង recall តទៀតហ្នឹងហើយអស់ពី recall កន្លែងនេះកន្លែងនេះ Angela គេគេថា idol ចូលមកហើយមើល map នៅក្នុងទេសបន្ទាប់មកទៀតគេថែមមកទៀតអត់ខ្លាចទេយើឯងហ៊ានយកអាយុជីវិតឯងយកមកលេងសើចផងហ៎កន្លែងនេះគឺយើងនឹងស្គូនងរ៉ាក់នង skill ទី2 combo flick ដាក់មួយជើងងាប់បន្ទាប់មកទៀតទាត់ Camela វិញតែទាត់ Camela ដូចចង់ឈឺជើងខ្លួនឯងយ៉ាងម៉េចទេមើលឈាមតាំងតោនតាំងតោនហើយកន្លែងនេះ Angela គេថានិយាយលេងសោះចូលមកមែនហាធ្វើម៉េចមុនហ្នឹងបងចូលលេងលេងហ្នឹងអត់ដឹងថាដាក់មួយជើងដាច់ចឹងណាកន្លែងនេះខ្ញុំថាទៅ knock up Angela គេផ្ដាច់ទៀតតែជាប់ stun បន្ទាប់មកទៀតដាច់ផ្ទះ enemy ល្មមស្ដាយមែនណា Angela ហ្នឹងគុំតបាយផ្ទះតនទេនេះគុំអីអូ77សនំពោឲ្យគ្នាយើងជួយ follow 77ម្នាក់មួយផងណា ធ្វើមកធ្វើ